សុខប្រតាមសំដាវស្គលព្រះសក្ការភិមាសុខក្រុមឡើងដើម្បីនាំយកនៅកថាខ្លះខ្លះមកសំដែងចែកជូនដល់ក្រុមប្រគេនក៏ដូចជាចែកជូនដល់ព្រះសង្ឃនិងយាយតាអត្តបរិស័ទជ្រាបជាព័ត៌មានខ្លះខ្លះដូចតទៅហេតុដូច្នេះហើយមិននឹងនាំយកនូវកថាណាមួយមកសម្ដែងនៅក្នុងឱកាសនេះខ្ញុំប្រកាសណាខ្ញុំបាទសូមធ្វើនូវកិច្ចនមស្ការចំពោះជុំបេនៃព្រះត្រៃតនៈដោយដីគ្រប់បន្តមកសូមអនកាយថ្វាយបង្គំចំពោះព្រះដេជគុណជាប្រចាំអធិការមានលើដោយព្រះអតិសច្ចាជាព្រះអចិន្ត្យាចារ្យព្រះទេសចារ្យគ្រប់ទាំង3ព្រះអង្គនិងព្រះកណ្ណាដោយសេចក្តីគិរវៈជាបន្តមកទៀតសូមធ្វើនៅសេចក្តីស្និទ្ធស្នាលចំពោះយេតាពុទ្ធបរិស័ទដែលបានអញ្ជើញមកនៅក្នុងវេលាក្រានេះដោយសេចក្តីរាប់អានបាទស្ថិតនៅក្នុងវេលានេះខ្ញុំបាទសូមជួបតាំងតំណាងឲ្យស្មីធានធានបានមានទាយកនាមថនស្រីទាយិកានាមអតឧបាសិកានាមថាតែមានភូមិបណ្ណត់នោះព្រះនរឡោព្រមតាំងកូនដែលនៅសហរដ្ឋអាមេរិកកត់មែនកុសលចេតនាថាឡាសទ្ធាដើម្បីប្រាប់នៅកម្មវិធីមួយឲ្យឈ្មោះថាកម្មវិធីប្រគេនលុយដល់ព្រះសង្ឃសម្ដែងនៅបរាភវសុទ្ធនិងជួនដល់ក្រុមសង្ឃធម៌ដែលរួមដំណើរជាមួយនឹងយាយព្រះសង្ឃសម្ដែងបារាភាសតនេះដែរហើយមួយចំណែកទៀតគឺថាដើម្បីជូនដល់យាយតាអបោសិតក្នុងដលវត្តសាសនាសំគីរាំងសៃនេះយើងហេតុដូច្នេះហើយក្នុងដំណើរនេះខ្ញុំបាទក៏សូមជំទូលពិតនឹងថ្វាយប្រគេនជម្រាបជូនដល់ព្រះដេជគុណព្រះសង្ឃគ្រប់អង្គព្រមតាំងយេតាពុទ្ធោបាសតជ្រាបជាព័ន្ធមែនតាដោយអាស្រ័យកត់បានទៀតឆ្ងាយពីភូមិអរិយពេលវែងជាង2ឆ្នាំហើយក្នុងរយៈនេះកត់ក៏មានការនឹករលឹក
ដល់យាយតាពុទ្ធបរិស័ទក៏ដូចជាសង្ឃនៅក្នុងនាមវត្តដែលក៏ធ្លាប់ព្រមណាតោជាជ្រើជ្រើនោះហេតុដូច្នេះហើយក្នុងណានេះក៏កោអានសញ្ញានៅលោកបន្តិចតូចមកប្រគេននឹងជួនក្នុងឱកាសបានជំនិននេះហើយក្នុងដំណើរនេះដែរក៏បានផ្ញើមកដើម្បីប្រគេននឹងជួន៣វត្តក្នុងនោះមានវត្តចម្ប៉ាអង្គរជ័យចម្ការទី1ទី2វត្តស្រះអ្នកទី3គឺតាវត្តសាសនាសំគីរាំងសៃនៅយើងនេះហេតុដូច្នេះក្នុងដំណើរនេះនៅវត្តសាសនាសំគីរាំងសៃមែនខ្ញុំទៅជាប្អូនទេក៏ចាត់ចែងនៅបច្ច័យនេះដើម្បីរៀបរកទៅតាមការគួរក្នុងនោះខ្ញុំបាទក៏សូមជំរាបជូនដំណឹងដល់បងពីរបានជ្រាបដែរចំនួនចាយដែលផ្ញើមកនេះខ្ញុំបាទក៏សូមរបាយការណ៍ដូចតទៅបាទទី1គឺថាប្រគេនដល់ចំនួនសង្ឃសម្ដែងនៅបារាពោសោតក្នុង35អង្គគឺជាទឹកប្រាក់1,950,000បាទទី2ជួនដល់ក្រុមសង្ឃធររួមដំណើរជាមួយព្រះសង្ឃសម្ដែងនៅបារាពោសោតនេះចំនួន100,000ហើយជួនយាយតាបោសិតក្នុង47រូបក្នុងនោះមានយាយតាក៏មានវេជ្ជរានឹងចំនួន15រូបហើយដូច្នេះក្នុង47រូបនេះក្នុង1រូប100ប៉ោនអញ្ចឹងតែអស់400 4,200ប៉ោនបាទហើយនឹងជួនដល់អ្នកមីងនាមខឹងដែលគាត់មានជីវភាពកសត់សោយនឹងចំនួន200ហើយទិញនៅទឹកសម្រាប់ផ្ទះដោះចានឆ្នាំងជួនដល់យាយតាអាចជួនដល់យាយផ្នែកខាងនិជ្ជផតនឹងចំនួន2ធុងអស់ចំនួន200ប៉ោនបាទយើងតែសរុបទាំងអស់គឺថាមានចំណាយអស់8,000ដងហើយដូចនេះខ្ញុំបានសូមជម្រាបថ្វាយប្រគេននឹងទូពិតដល់ព្រះរាជគុណព្រះអង្គជាពិសេសគឺថាម្ចាស់ធានដែលនៅឥណ្ឌានឹងជ្រាបជាប៉ុនមែនហើយក៏សូមអនុមោទនានៅកងកុសលតាមសេចក្តីប្រាថ្នាហើយក៏សូមចប់ការសំដែងនៅសន្និកថារបស់ខ្ញុំ
ណាននៅពេលនេះដោយសង្ខេបតែប៉ុណ្ណេះសូមមិនគិតទៅគេពេលនេះបាទជាងតែក្នុងដំណើរនេះដែរសូមជេញដល់តូនវេបងអុកហើយនឹងកម្មយធីនឹងកូនចន្ទធីក្របផងលើគេនេះលើមិនគេមិនសំមិនហើយចាំជួនដល់យាយតាងក្រោយអញ្ជើញលើនធីមកដល់ទេហើយចូលតាមហើយកូនតោតែដាក់មានខាងនៅមួយខ្លួននៅខាងស្រីបងខាងអូទូទៅដល់តាមអង់គ្លេសក៏ទៅលេងបានចំណាយរោងប្រាំតាមានប្រមាណប៉ុណ្ណាគេដល់ទៅយ៉ាងនេះយើងមកទេគេដល់ប្រសងនៅក្នុងអូត្រោនគឺមានចំនួន35អង្គនឹងយាយសិលថោសូត្រនៅបរាភវសូត្រហើយនឹងយាយអបោសិតនៅក្នុងឱកាសនេះគឺកុសលផលបុណ្យគឺសូមឧទ្ទិសឧទ្ទិសប្រគេនឧទ្ទិសជូនដល់ឪពុកម្ដាយខាងមីនាមថាងក្នុងនោះគឺមានលោកតានាមចិននិងលោកយាយនាមហាងព្រមទាំងបបការីចន់ដូចជាលោកយាយនាមញែកតានាមញៀនជាដើមនិងញាតិកាអឺនោះជាពិសេសគឺនោះមីស្វាងដែលកាត់បានទៅជាបងតាមធ្វើកាលកិរិយាទៅហើយថ្មីថ្មីនោះដែរសូមឧទ្ទិសជូនទៅដល់អ្នកដែលមានគុណក្នុងនោះហើយនិងបបការីចន់របស់លោកមាននាមថនស្រីនៅភូមិភ្នំឡោះចំណោះវត្តចម្ប៉ាអង្គរជ័យចម្ការអញ្ចឹងទេសូមចុតទេវិបាកវិញ្ញាណរបស់បព្វការីចន់តាំងពីត្រកូលខាងអ្នកមីងនាមថាងហើយនឹងលោកមាននាមថនស្រីចូលមកថត់នៅក្នុងឱកាសនេះដើម្បីបានទទួលនូវកុសលផលបានដែលអ្នកមីបានធ្វើដោយបញ្ញើពឹងនៅលើលោកពូនាមថាដែលត្រូវជាប្អូនចឹងហើយសូមអ្នកមីត្រេកអរក៏បព្វការីត្រេកអរអនុមោទនាជាពិសេសគឺអ្នកមីនាមថាក្រុមគ្រួសារបានឃើញរូបវីដេអូសារនេះគឺសូមជូនចំពោះអ្នកមីបានមើលឃើញនូវទិដ្ឋភាពដ៏ល្អប្រពៃប្រសង់កងដែលក្រោយពីសូត្រនៅបរាភវសូត្រចប់ក៏បានប្រគេននៅបច្ច័យហើយនឹងជូនសិលថោយាយអបោសិតមានប្រមាណប៉ុណ្ណេះសូមអ្នកមីងអនុមោទនាជាមួយនឹងបងប្អូនដែលនៅភូមិស្រុកបានបំពេញជូនចំពោះអ្នកមីងនៅក្នុងឱកាសនេះសូមអនុមោទនាសពីទីយោវិវៃចន្ទសម្បារុគោវិនាសតមិយទេភវត្តន្តរាយោសុខេតិគិយាយុកោភវៈអភិវិយាមសនេចាំងវន្ធិអបច្ចាយណចន្តារតមមិយវត្តន្តេអាយុវណ្ណោសុខាងផាឡាងទេអតលតិយសុខិតាបណ្ដាសាសនេងអរុគិយសកិតាងន្តសាសាពេញាតេពីឯមកជូនតទៀតមកជូនតទៀត
តើអត់បេអង្គឡើងឯងចាក់ជុកសាអើអើវ៉ែវ៉ែលោកសុនទីសុនីចោះក្រមីងអូអាមេរិកដាច់ហ្នឹងណែជួនជួនយាយបើសិតអីសុំសុំទេថាពីមកដល់ទេយាសុខណាទីណាទីជិនជួនណាសូមកុសលនឹងឧទ្ទិសជូនទៅដល់ស្វាមីរបស់នាងធូដែលគាត់បានធ្វើកាលកិរិយាបានដល់ហើយតែផ្លេចប្តីហ្នឹងកុសលផលបានហ្នឹងក៏កើតឡើងមកពីប្តីហ្នឹងដែរតែបានកាលផាន់តោហើយប្រពន្ធហ្នឹងក៏បានយកដៃពុកម្តាយបង្កើតហ្នឹងទៅរស់នៅសហរដ្ឋអាមេរិកទាំងហើយកុសលផលបានហ្នឹងក៏បានសេះសល់មកដល់ប្រសង់នឹងយេតាវត្តអូត្រាវហើយយើងគិតមកចេះច្រើនដែរ35 37 80 82ឯក្រុមសិលធម្មបាន20 82 100 102លើតិចតួចខ្វះតិចតួចណ៎យ៉ាមិនអោយបើគេអោយទីគេនេះណែអោយទីខ្លួនណែហើយតែលេខតោកគ្នាតែណ៎លេខខុសគ្នាអោយបើគេខុសនៅឡាត់ណាតាប់រូបបន្តិចហើយណា
ចឹងវីដេអូមានប្រមាណប៉ុណ្ណេះរួមពីសម្ដែងអំពីកថាចំនួន16នាទីចឹងសូមបញ្ចប់បាទការថ្វាយប្រគេនបច្ច័យនិងជូនយាយតាទាំងអស់មានប្រមាណប៉ុណ្ណេះសារវីដេអូនេះសូមជូនទៅដល់សប្បុរសជនទាំងឡាយទៅវិញ Facebook តារាណាគឺសូមជូនទៅដល់នោះកាលណាបើឃើញនៅទង្វើល្អសូមអនុមោទនាទាំងអស់គ្នាមានសទ្ធាជួយបំពេញបន្តទៀតសូមអនុមោទនា